តប្រែប្រួលផ្លាស់ប្ដូរមិនទៀងជួនរាំងជួនភ្លៀងតាមព្រេងវាសនាជួបឬក៏ព្រាត់ព្រំលីខិតចាគឺគ្មានអ្នកណាតវ៉ាបានឡើយការងារហាខ្យល់ហាភ្លៀងរាល់ថ្ងៃដេញគ្រោះចង់រៃជួយមនុស្សអើយស្បើយទោះនៅទីណាគង់ជាអ្នកណាក៏ដោយខ្ញុំមិនបន់ដោយឲ្យខ្សៃជីវិតខ្ញុំជាអ្នកហ៊ុនលុតអគីភ័យលះបង់សុខស្័យដើម្បីសង់ព្រោះជីវិតលំបាកយ៉ាងណាក៏មិនរញរាភ័យផិតធ្វើចេញពីចិត្តបេះដូងឈាមខ្មែរកុំស្បមាក់ងាយការងារខ្ញុំអីកុំវាយដំឡៃអាក្រក់ទាំងអស់អ្នកខ្លាំងក៏ល្អជួយដោយចិត្តស្ម័គ្រស្មោះដើម្បីគេឈ្មោះអ្នកពុនលុតអគីភ័យអ្នកពុនលុតអគីភ័យ